ខ្ញុំកណាសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមភាសាបំផុតលើโลกនោះទេវតាអិនព្រមតែងគោរពតែងបូជាសពសពកាលសូមនមស្ការថ្វាយបង្គំពុទ្ធកណាជាអង្គម្ចាស់គ្រប់ព្រះអង្គទាំងអស់ហើយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងសូមធ្វើនៅសេចក្តីគោរពរាប់អានចំពោះញាតិញោមអស់លោកពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងការសិក្សានៅព្រះធម៌នេះទាំងអស់គ្នាដោយសេចក្តីគោរពរាប់អានក្នុងថ្ងៃនេះយើងសិក្សានៅព្រះធម៌នឹងជាបន្តទៅទៀតនៅក្នុងអាយតនៈបពៈនៃធម្មានុបស្សនាសតិប្បដ្ឋានទាំងណានៅក្នុងធម្មានុបស្សនាសតិប្បដ្ឋានដែលសិក្សាអំពីអាយតនៈ6អាយតនៈ6មានចក្ខុយតនៈសោតាយតនៈឃានាយតនៈជីវហាយតនៈកាយាយតនៈនិងមនាយតនៈណានៅក្នុងអាយតនៈនីមួយនីមួយគឺជាធម៌ទាំងអស់ភ្នែកនឹងក៏គឺជាធោត្រចៀកនឹងក៏គឺជាធោច្រមុះអណ្ដាតកាយចិត្តនឹងក៏គឺជាធោក្នុងពេលដែលសតិរលឹកឃើញនៅធោគឺភ្នែកក៏ឃើញធោនឹងដែលជាធោពិតណាភ្នែកនឹងមានពិតមិនមែនអត់ទេភ្នែកនឹងក្រន់តែថាភ្នែកនឹងមិនមែនសត្វមិនមែនបុគ្គលមិនមែនប្រុសមិនមែនស្រីទេគឺគ្រាន់តែជាភ្នែកនឹងគឺជាចក្ខុប្រសាទជាចក្ខុវិញ្ញាណអញ្ចឹងទៅភ្នែកនឹងមានពិតប្រកបមិនមែនអត់ទេចក្ខុប្រសាទនឹងមានមែនគ្រាន់តែថាចក្ខុប្រសាទនឹងមិនមែនជារបស់អ្នកឯណានេះមួយក្នុងលោកនៅក្នុងអាយតនៈបពៈដែលព្រះអង្គទ្រង់សម្ដែងបន្ទាប់អំពីខន្ធបពៈនឹងក្នុងឯកសារពណ៌ទី273នឹងផងសម្ដែងថាមនាលភិក្ខុទាំងឡាយពាក្យខាងមុខនៅមានទៀតភិក្ខុពិចារណាឃើញនៅធម៌ក្នុងធម៌ទាំងឡាយគឺអាយតនៈ6ទាំងខាងក្នុងទាំងខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4មនាលភិក្ខុទាំងឡាយចុះភិក្ខុពិចារណាឃើញនៅធម៌ក្នុងធម៌ទាំងឡាយគឺអាយតនៈ6ទាំងខាងក្នុងទាំងខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4តើដោយវិធីដោយម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះដឹងច្បាស់នៅភ្នែកផងដឹងច្បាស់នៅរូបទាំងឡាយផងមួយវិញទៀតសង្យោជនៈណាដែលអាស្រ័យនៅភ្នែកនិងរូបទាំងពីរនោះហើយកើតឡើងក៏ដឹងច្បាស់នៅសង្យោជនៈនោះផងណាហ្នឹងគឺញាតិញោមពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅក្នុងចំណុចហ្នឹងដែលព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយភិក្ខុដឹងច្បាស់នៅភ្នែកពេលថាដឹងច្បាស់នៅភ្នែកគឺស្គាល់នៅភ្នែកហ្នឹងមិនទៀងស្គាល់នៅភ្នែកហ្នឹងគឺជាទុក្ខស្គាល់នៅភ្នែកហ្នឹងជាអនត្តាកាលណាបើស្គាល់នៅភ្នែកហ្នឹងមិនទៀងជាទុក្ខជាអនត្តាស្មើគ្នានឹងឃើញត្រចៀកមិនទៀងជាទុក្ខជាអនត្តាដូចគ្នាទៅកាលណាបើបានឃើញភ្នែកហ្នឹងមិនទៀងត្រជាក៏មិនទៀងដោយតែភ្នែកអញ្ចឹងច្រមុះអណ្ដាតកាយចិត្តអីហ្នឹងក៏ដោយតែគ្នាអញ្ចឹងអញ្ចឹងយើងសិក្សាពិចារណាបន្ថែមទៀតធម៌ទាំងអស់នេះសុទ្ធតែញាតិញោមកណ្ដាគុណចាស់
ធ្លាប់បានស្ដាប់បានដឹងហើយក៏ធ្លាប់បានធ្វើយោនិសោមនសិការៈជឿជាក់ទៅនៅក្នុងព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងក៏ដូចជាបានឃើញនៅសភាវៈលក្ខណៈរបស់ភ្នែកនឹងគ្រប់ព្រះអង្គគ្រប់គ្នាខ្លះៗមកហើយប៉ុន្តែក្នុងការសិក្សានៅធម្មានុបស្សនាធិបឋានយើងធ្វើយោនិសោមនសិការៈសារជាថ្មីម្ដងទៀតទៅនៅក្នុងភ្នែកនឹងថាតើភ្នែកទៀងឬក៏មិនទៀងជាសុខឬក៏ជាទុក្ខជាខ្លួនឬក៏មិនមែនជារបស់ខ្លួនទេនៅក្នុងចំណុចទី1គឺថាភ្នែកហ្នឹងមិនទៀងភ្នែកមិនទៀងមានការប្រែប្រួលបដិសេធនូវភាពទៀងទាត់ភ្នែកហ្នឹងទេមានការប្រែប្រួលបដិសេធនូវភាពទៀងទាត់សភាពទៀងទាត់របស់ភ្នែកនឹងមិនមានទេមានសភាពប្រែប្រួលតែម្យ៉ាងគត់ភ្នែកដែលយើងតែងតែចាប់ប្រកាន់ថាជាភ្នែករបស់យើងជាយើងជាអ្នកនេះអ្នកនោះអញ្ចឹងទៅប៉ុន្តែភ្នែកនឹងមានសភាពមិនទៀងនៅក្នុងនឹងទេប្រែប្រួលមិនអាចដណ្ណាទៅខាត់បានទេភ្នែកនឹងមានការវិវត្តប្រែប្រួលទាំងចក្ខុប្រសាទទាំងចក្ខុវិញ្ញាណនឹងមានការប្រែប្រួលសម្បើមណាស់មិនបានឋិតនៅក្នុងទីតែមួយនឹងថឹងមួយកន្លែងបានទេគឺមានការប្រែប្រួលរហូតទៅហើយភ្នែកនឹងគឺជាទុកភ្នែកនឹងគឺជាទុកប្រុសទ្រាំនៅមិនបានតាំងនៅមិនបានលំបាកថែរសាបដិសេធនៅសេចក្តីសុខភ្នែកនឹងជាអនត្តាប្រុសមិនអាចបង្កប់បញ្ជាភ្នែកមួយនឹងបានបដិសេធនៅភាពដែលជាអត្តាសេចក្តីទុក្ខរឿយរឿយប្រែប្រួលរឿយរឿយក៏បញ្ជាមិនបានជារៀងរហូតនេះឯងដែលសំគូដល់ការពិចារណាឃើញនៅភ្នែកនឹងភ្នែកនឹងគឺជាអារម្មណ៍នៃកម្មដ្ឋានណាជាអារម្មណ៍របស់វិបស្សនាទៀតដូចជាភ្នែកដែលមានក្នុងជីវិតប្រចាំថ្ងៃគឺចក្ខុប្រសាទឬហៅថាចក្ខុនត្រីចក្ខុវិញ្ញាណជាណេត្រានៃយានាទាំងអស់នេះគឺជាឈ្មោះរបស់ភ្នែកអញ្ចឹងនៅពេលដែលសតិកើតឡើងគឺមានភ្នែកនោះមកជាអារម្មណ៍ណាក្នុងអាយតនៈបពៈនៃធម្មានុបស្សនាសតិប្បដ្ឋានហ្នឹងគឺមានភ្នែកហ្នឹងមកជាអារម្មណ៍ក៏មិនមែនជាការសម្លឹងទៅកៅភ្នែករបស់អ្នកណានិមួយដែរប៉ុន្តែមានភ្នែកនឹងមកជាអារម្មណ៍ដែលកើតពីការគិតជាដើមនឹងណាព្រោះពេលនឹងគឺថាភ្នែកនឹងទៅជាធម្មារម្មណ៍របស់ចិត្តសតិនឹងក៏បានរលឹកឃើញនៅភ្នែកនឹងឯងណាគឺឃើញភ្នែកនឹងមិនទៀងកាលណាបើបានឃើញភ្នែកនឹងមិនទៀងក៏បដិសេធនៅនិច្ចសញ្ញាដែលសម្គាល់ថាទៀងទៀងឃើញភ្នែកនឹងជាទុក្ខក៏មានការបដិសេធនៅសុខសញ្ញា
មិនទទួលស្គាល់ថាភ្នែកនឹងជាសុខទេណាឃើញភ្នែកនឹងជាអនត្តាគឺមិនមែនជារបស់ខ្លួនក៏បដិសេធនៅអត្តសញ្ញាគឺសម្គាល់ថាជាខ្លួននឹងក៏បាត់ទៅដូច្នេះវិបស្សនាក៏កើតឡើងក្នុងខណៈនៃការមានភ្នែកមកជាអារម្មណ៍ណាក្នុងខណៈនៃការមានភ្នែកមកជាអារម្មណ៍កដាគុណចាស់ញាតិញោមអាចមានគ្រប់ពេលវេលាគ្រប់ឥរិយាបថទាំង4គ្រប់ទីកន្លែងទាំងអស់ភ្នែកដែលជាធัวហ្នឹងគឺមានស្រាប់មិនចាំបាច់ទៅរកពីណាទេគឺមាននៅនឹងហើយស្រេចជាអារម្មណ៍របស់កម្មដ្ឋានទាំងធัวដែលជាអារម្មណ៍របស់កម្មដ្ឋានតាមពិតគឺមាននៅក្នុងខ្លួនទាំងអស់ហ្នឹងទាំងកាយទាំងចិត្តទាំងវេទនាទាំងធัวណាគឺមាននៅក្នុងខ្លួនទាំងអស់ហ្នឹងមានខ្វះអីទេអ្វីក៏មានអ្វីក៏មានដែរដូច្នេះតើយើងនឹងទៅបង្កើតធម៌ណាមួយទៀតដើម្បីទៅដឹងដើម្បីកំណត់ដឹងអីនោះវាអត់អាចទេវាព្រោះសភាវៈលក្ខណៈដែលត្រូវដឹងគឺនៅនឹងអស់ហើយយើងនឹងទៅរកធម៌ពីកន្លែងណាទៀតភ្នែកនឹងឯងដែលជាធម៌ដែលត្រូវដឹងទៀតភ្នែកដែលជាធម៌ដែលត្រូវដឹងបើមិនស្គាល់ភ្នែកនឹងជាធម៌ដែលត្រូវដឹងហើយទៅប្រកាន់ភ្នែកនឹងជាខ្លួនហ្នឹងសភាវៈដែលនៅចិត្តបង្កាយហ្នឹងមិនទាំងស្គាល់ផងឲ្យទៅរកធម៌ឲ្យណាទៅទៅរកព្រះនិព្វានតែមិនឃើញបើសភាវៈដែលមានពិតប្រកបជាក់ស្ដែងច្បាស់លាស់ឥឡូវហ្នឹងយើងមិនទាំងស្គាល់មិនទាំងដឹងផងនោះយើងនឹងត្រូវទៅដឹងនៅព្រះនិព្វានដែលជាអមតៈធាតុហ្នឹងយ៉ាងមិនកើតបើភ្នែកនៅនឹងមិនទៀងជាទុកជាអនត្តានឹងមិនទាំងស្គាល់ផងតើនឹងទៅស្គាល់ធោឯណាឲ្យក្រៃលែងជាងនឹងទៅទៀតតាមពិតអារម្មណ៍របស់វិបស្សនាអារម្មណ៍របស់សតិប្បដ្ឋាននៅក្នុងធម៌មានឧបាសនាសតិប្បដ្ឋានគឺខណ្ឌអាយតនៈនឹងឯងទៀតអាយតនៈទាំង6មានចក្ខ្វាយតនៈអាយតនៈគឺភ្នែកនេះឯងដែលជាអារម្មណ៍របស់សតិបានភ្នែកហ្នឹងក៏ជាអារម្មណ៍របស់កាមរាគៈជាអារម្មណ៍របស់បរិខៈជាអារម្មណ៍របស់សកាយតិដ្ឋិវិជិកិច្ឆាជាអារម្មណ៍នៃកិលេសបាបអកុសលជាអារម្មណ៍នៃសង្យោជនៈច្រើនទៀតភ្នែកមួយហ្នឹងណាហើយភ្នែកហ្នឹងក៏អាចជាអារម្មណ៍របស់សតិប្បដ្ឋានបានដែរដូចជាភ្នែកដែលមានប្រកបរាល់ថ្ងៃវាអត់មានសតិគឺថាភ្នែកហ្នឹងជាអារម្មណ៍របស់លោភៈស្រឡាញ់ចោចចម្ពាក់នឹងភ្នែកយើងភ្នែកអ្នកដតីថ្លាស្អាតល្អក្នុងការឃើញរូបទាំងអស់នឹងឯងក៏ជាប់ចម្ពាក់ទៅនៅក្នុងសភាពដឹងរូបមកជាអារម្មណ៍នឹងក៏ជាប់ចម្ពាក់ទៅនៅក្នុងចក្ខុវិញ្ញាណនឹងឯងសង្យោជនៈកើតឡើងក្នុងខណៈនៃចក្ខុវិញ្ញាណធ្វើទស្សនកិច្ចនឹងណាអញ្ចឹងក្នុងពេលដែលចក្ខុដែលធ្វើទស្សនកិច្ចឃើញរូបហើយចោចចម្ពាក់ទៅនៅក្នុងទូនីតិរបស់ចិត្តនោះឈ្មោះថាភ្នែកនឹងបានមកជាអារម្មណ៍របស់លោភៈកាលណាបើស
សម្គាល់ថាភ្នែកនឹងជាខ្លួនអានឹងភ្នែកនឹងវាទៅជាអារម្មណ៍របស់ទិដ្ឋិទៅហើយអាចថាភ្នែកនឹងទៀងអីទៅទៀតក៏ជាអារម្មណ៍របស់មិឆាទិដ្ឋិមិឆាទិដ្ឋិគឺសភាពយល់ខុសក្រៃលែងជាងនឹងទៅទៀតដែលសម្គាល់ថាភ្នែកនឹងទៀងណាភ្នែកនឹងជាសក់ភ្នែកនឹងជាខ្លួននឹងហើយបើថាភ្នែកនឹងវាអត់មានហេតុអត់មានបច្ច័យអីនាំឲ្យកើតទេអានឹងវាទៅជាអហេតុកៈទិដ្ឋិអញ្ចឹងទៅអាស្រ័យមានភ្នែកនឹងមកជាអារម្មណ៍ណាភ្នែកនឹងក៏ជាអារម្មណ៍របស់ទោសចិត្តបដិខៈសិដីថ្នាំងថ្នាក់នឹងសិដីថ្នាំងថ្នាក់នឹងក៏អាចមានភ្នែកនឹងមកជាអារម្មណ៍ដូចគ្នាណាមានភ្នែកនឹងមកជាអារម្មណ៍អន្តោចិត្តនឹងផ្ទៃខ្លួនឯងនឹងផ្ទៃអ្នកដតីណាហ្នឹងក៏ទៅជាអារម្មណ៍របស់បតិខៈទៅហើយពេលខ្លះផ្ទៃហ្នឹងក៏ជាអារម្មណ៍របស់មានអ្នកណាមានអ្នកហ្នឹងមានផ្ទៃមកជាអារម្មណ៍គឺសភាពលើកតម្កើងខ្លួនណាលើកតម្កើងខ្លួនគាត់ថាខ្លួនឯងហ្នឹងល្អប្រសើរដងអដាមជាងគេមនុស្សទាំងឡាយទាំងពួងហ្នឹងអ្នកណាក៏អត់មានភ្នែកភ្លឺថ្លាល្អដូចយើងអញ្ចឹងទៅអាហ្នឹងភ្នែកហ្នឹងវាទៅជាអារម្មណ៍របស់មានអ្នកណាមានអ្នកហ្នឹងចាប់យកនៅភ្នែកហ្នឹងប្រកល់ថាអស្ចារ្យល្អសង្ស័យថាភ្នែកយើងមែនឬក៏មិនមែនហ្នឹងជាអារម្មណ៍របស់វិជិកិច្ឆាអញ្ចឹងទៅណាដូច្នេះក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាចោតចម្ពាក់ជាមួយរបស់នឹងឯងមានការប្រកាន់ជាមួយនឹងភ្នែកហ្នឹងថាជាខ្លួនផងត្រេកអរនឹងភ្នែកផងខឹងនឹងភ្នែកផងណាសង្ស័យនឹងភ្នែកហ្នឹងផងជាប់ចម្ពាក់លើកតម្កើងមានរាគានុថាអរិយគានុស័យតដ្ឋានុស័យវិជាកឆានុស័យមាននានុស័យអវិជានុស័យអីហ្នឹងនៅដេកត្រាំជាមួយនឹងភ្នែកនឹងសម្បើមណាក្នុងជីវិតប្រចាំថ្ងៃនឹងឯងដោយសារមិនបានឃើញនៅសភាវៈលក្ខណៈនៃចក្ខុវិញ្ញាណនឹងតាមពិតលហើយក៏មានសេចក្តីត្រេកអរមានសេចក្តីរីករាយអអន្តោចិត្តអីនឹងជាមួយនឹងភ្នែកនឹងទាំងអស់នឹងទៅតម្រាំនឹងបានលះបង់នៅភ្នែកនឹងមិនមែនជាខ្លួនណាតលតែអរិយមគ្គកើតឡើងទៀតសោតាបត្តមគ្គកើតឡើងគឺថាកាត់ផ្ដាច់នៅគំនិតដែលគិតថាភ្នែកនឹងជាខ្លួនគឺសោតាបត្តមគ្គកើតឡើងណាសោតាបត្តមគ្គកើតឡើងបាត់អាចកំចាត់បង់នៅគំនិតដែលគិតថាភ្នែកជាខ្លួនឬក៏ចូលៈសោតាអ្នកដែលចិត្តចូលដល់សោតាជាកល្យាណបុត្រជន់ជន់ខ្ពស់នឹងឯងដែលបានកំណត់ដឹងនៅវិបស្សនាឃើញនៅភ្នែកមិនទៀងជាទុករឿយរឿយអាហ្នឹងគឺរាន់តែបានលះបង់នៅគំនិតដែលយល់ខុសហ្នឹងមួយគ្រាមួយខណៈអីប៉ុណ្ណឹងទៅទេមិនបានដាច់ជាសមុច្ឆេទក៏ប៉ុន្តែក៏ដោយតតាំងកេបហាណៈគឺការលះបង់ដោយគ្រាដោយខណៈអន្លើអន្លើខ្លះខ្លះផងដែរណាអញ្ចឹងនៅក្នុងគណៈនៃការមានសតិគឺថាភ្នែកនឹងមិនមែនជារបស់ខ្លួនភ្នែកនឹងមិនទៀងជាទុកនឹងជាអនត្តាស្គាល់ភ្នែកនឹងច្បាស់ណា
ចឹងភ្នែកនឹងអាចជាអារម្មណ៍របស់បាបអកុសលរបស់សង្ឃយោជាអ្នកកិលេសទាំងឡាយទាំងពួងក៏មានភ្នែកនឹងអាចមកជាអារម្មណ៍នៃសតិប្បដ្ឋានបដិបត្តិក៏បានអ្នកដែលសិក្សាធម៌យល់ធម៌ខណៈដែលមានភ្នែកនឹងមកជាអារម្មណ៍ក៏បានឃើញភ្នែកនឹងមិនទៀងហើយស្រេចជាຕົកហើយស្រេចណាមិនមែនជារបស់ខ្លួនហើយស្រេចតែម្ដងព្រោះភ្នែកនឹងកើតឡើងមានហេតុមានបច្ច័យដែលត្រូវកើតវាមិនមែនអ្នកណាអ្នកបង្កើតភ្នែកបានទេមេដាបៃតាក៏ថាអ្នកបង្កើតភ្នែកយើងបានអញ្ចឹងទៅប៉ុន្តែតាមពិតបើសិនជាអត់មានកម្មមានអវិជ្ជាតណ្ហាឧបាទានកម្មអាហារនឹងជាបច្ច័យទេភ្នែកនឹងក៏មិនអាចកើតឡើងបានអញ្ចឹងភ្នែកនឹងកើតឡើងដោយកម្លាំងអវិជ្ជាតណ្ហាឧបាទានកម្មមានកុសលអកុសលកម្មនឹងឯងជាបច្ច័យនាំឲ្យភ្នែកនឹងកើតឡើងចឹងភ្នែកនឹងមិនមែនយើងអ្នកបង្កើតទេគឺវាមានកម្រៃនៃធម៌ទាំងឡាយទាំងពួងដែលញ៉ាំងផលគឺចក្ខុប្រសាទចក្ខុវិញ្ញាណនឹងឲ្យកើតឡើងចឹងទទួលស្គាល់នៅភ្នែកនឹងកើតមានប្រុសហេតុប្រុសបច្ច័យមិនមែនចក្ខុនឹងកើតឡើងដោយសារមានយេអតិទេពអិនព្រមណាជាអ្នកបង្កើតទេភ្នែករបស់មនុស្សរបស់ទេវតារបស់មេព្រមមេណាទាំងអស់គឺថាចក្ខុវិញ្ញាណដែលមានកម្មជាបច្ច័យជាកម្មជារូបកើតពីកម្មនឹងឯងជាបច្ច័យនាំឲ្យមានចក្ខុប្រសាទនឹងអញ្ចឹងទៅចក្ខុវិញ្ញាណដែលអាស្រ័យនៅនឹងចក្ខុប្រសាទនឹងក៏ដូចគ្នាអញ្ចឹងដែរចិត្តអាស្រ័យនៅនឹងភ្នែកនឹងក៏កើតឡើងដោយសារអវិជ្ជាតណ្ហាឧបាទានកម្មអាហារនឹងជាបច្ច័យញ៉ាំងឲ្យចក្ខុវិញ្ញាណដែលកើតឡើងនៅក្នុងចក្ខុប្រសាទរឿយរឿយអញ្ចឹងមកដែរអញ្ចឹងទទួលស្គាល់នៅចក្ខុមួយនឹងដែលមិនមែនយើងទើបតែសង្កល់ណាដឹងខ្លួនធំដឹងក្តីទៅក៏សង្កល់ថាភ្នែកជាយើងអញ្ចឹងទៅណាទាំងពីកើតមកទាំងឪពុកទាំងម្ដាយបងប្អូននៃទាំងអស់នឹងនាំគ្នាតែថាភ្នែកជារបស់ខ្លួនរៀងខ្លួនអញ្ចឹងទៅយើងនឹងក៏អញ្ចឹងដែរមកនិស័យនៃទិដ្ឋិនិងសង្សារវត្តគ្រប់តែគ្នានឹងគឺត្រូវតែប្រកាន់ថាភ្នែកជារបស់ខ្លួនជាដើមនឹងត្រូវតែប្រកាន់អញ្ចឹងគ្រប់តែគ្នាវាទៅជារឿងមួយដែលថាទំលាប់បើអត់ប្រកាន់អ្វីកើតបើភ្នែកនឹងវានៅនឹងខ្លួនយើងហើយទៅថាជារបស់អ្នកណាវិញអាហ្នឹងវាអញ្ចឹងណាទាំងរំនឹងបានស្ដាប់ធម៌ថាមិនមែនជារបស់ខ្លួនហ្នឹងខ្លះជឿខ្លះមិនជឿខ្លះបដិសេធព្រះធម៌របស់ព្រះដ៏មានប្រភាកខ្លះក៏ទទួលស្គាល់ថាការពិតថាអញ្ចឹងមែនហើយមែនជារបស់ខ្លួនមែនហើយវាប្រុសប្រិតទៅដើម្បីអាពាធដើម្បីការឈឺចាប់ខាត់ខាំងរីរាំងមិនបានទេត្រូវមានការចាស់ជ្រាក្រមគ្រាទៅនៃភ្នែកនឹងខាត់ខាំងរីរាំងមិនបានឡើយនេះឯងតែថាភ្នែកនឹងជាអនត្តានឹងបានយល់អញ្ចឹងទៅគ្រាន់បើឯខ្លះអត់ទាំងបានយល់អីអញ្ចឹងផងភ្នែកមែនជារបស់ខ្លួនអញ្ចឹងភ្នែកជារបស់អ្នកណានឹងមិនមែនជារបស់អ្នកណាទាំងអស់ភ្នែកនៅក្រោមអំណាចនៃសភាពមិនទៀងភ្នែកនៅក្រោមអំណាចនៃសភាពជាតកភ្នែកនៅក្រោមអំណាចនៃសភាពអនត្តាទៀតនឹងឯងហើយគ្រប់តែគ្នាតែងតែគិតថាភ្នែកតិចចំោះអណ្ដាតកាយចិត្តនឹងជាខ្លួនអញ្ចឹងគ្រប់តែគ្នាម្ល៉េះហើយបញ្ហាច្រើនដែរដែលធ្លាក់ចូលមកលើសត្វលោកទាំងអស់ដែលត្រូវដោះស្រាយទៅថាប្រកាន់ថាភ្នែកជាខ្លួនត្រចៀកជាខ្លួនចំោះអណ្ដាតកាយចិត្តជាខ្លួននឹងវាត្រូវតែចូលទៅដោះស្រាយដើម្បីបានខ្លួនយ៉ាងនេះដើម្បីឲ្យបានខ្លួនយ៉ាងនោះឃើញណាណាត្រូវចូលទៅដោះស្រាយដើម្បីបានស្អីមកលើភ្នែកដើម្បីបានភ្នែកនឹងជារបស់ខ្លួនតែតាមពិត
សេចក្តីកង្វល់ខ្វល់ខ្វាយវិវបណ្ណាបណ្ណាភ្នែកនឹងនៅតែជាភ្នែកដែលជាចក្ខុវិញ្ញាណបរមត្តជាចក្ខុប្រសាទរូបបរមត្តចឹងទៅហ្នឹងហើយសំបីយើងប្រកែប្រកាន់ហួងហែងបបណ្ណាក៏ដោយក៏របស់នឹងនៅតែជាបរមត្តធម៌ដែរនឹងចឹងយើងទៅតែហួងហែងឥឡូវនឹងដែលជាផលរបស់កម្មផលរបស់កម្មបានញ៉ាំងឲ្យភ្នែកនឹងកើតឡើងយើងក៏ហួងហែងភ្នែកនឹងបច្ចុប្បន្ននឹងទៅហ្នឹងហើយតែបើកម្មនឹងមិនបានវិចិត្តឲ្យចក្ខុវិញ្ញាណចក្ខុប្រសាទនឹងកើតឡើងទេតែយើងបានស្អីទៅហួងហែងតថេនឹងបានស្អីទៅហួងហែងទៅបើសិនជារបស់នឹងវាអត់មានហេតុគ្រប់គ្រាន់ដើម្បីបង្កើតនៅភ្នែកនឹងទេនោះតើតថេនឹងទៅប្រកាន់ស្អីអានឹងដោយសារតែរបស់នឹងវាកើតឡើងមានហេតុមានបច្ច័យគ្រប់គ្រាន់ក៏កើតឡើងចឹងទៅក៏ធ្វើការប្រកាន់ទៅឃើញទេធ្វើការប្រកាន់ទៅហើយក៏គិតថាជារបស់ខ្លួនហើយរបស់ខ្លួនពីអង្កលណាបើវាជាផលរបស់អវិជ្ជាជាផលរបស់តណ្ហាជាផលរបស់ឧបាទានជាផលរបស់កម្មជាផលរបស់អាហារនឹងហើយជារបស់ខ្លួនពីអង្កលណាសតិណាបានឃើញថាអូមែនជារបស់ខ្លួនមែនក្នុងខណៈនៃការមានភ្នែកនោះមកជាអារម្មណ៍ទាំងភ្នែកខាងក្នុងណាភ្នែកខ្លួនឯងក្តីភ្នែកអ្នកដទៃក្តីគឺបានស្គាល់នៅភ្នែកនឹងដែលមិនទៀងជាទុកជាអនត្តាទៀតស្គាល់ភ្នែកនឹងឃើញភ្នែកនឹងមិនទៀងរបស់មិនទៀងណាហើយជាទុកមានសភាពទ្រាំនៅមិនបានបដិសេធនៅសេចក្តីសុខអ្នកណាថាភ្នែកនឹងទៀងអ្នកណាថាភ្នែកនឹងសុខអ្នកណាថាភ្នែកនឹងជាខ្លួនពាក្យរបស់អ្នកនោះអត់បានការទេពីរបស់នៅនោះគ្រាន់តែនិយាយចោលទៅទៅទេព្រោះអីព្រោះពោលថាភ្នែកទៀងតែភ្នែកនឹងមិនទៀងដដែលពោលថាភ្នែកនឹងគឺជាសក់តែភ្នែកនឹងនៅតែជាទឹកដដែលពោលថាភ្នែកនឹងជារបស់សត្វរបស់បុគ្គលរបស់ខ្លួនរបស់អ្នកណានេះមួយតែភ្នែកនឹងនៅតែជាភ្នែកដែលក្រោមអំណាចនៃអនិច្ចំទុក្ខំអនត្តាប៉ុណ្ណោះការពោលនឹងវាអត់វាអត់អាចដើម្បីនឹងคลายទៅជាការពិតណាคลายទៅជារបស់សត្វរបស់បុគ្គលណាទេគ្រាន់តែមកនិយាយទៅប៉ុណ្ណឹងទៅអត់អាចបានមកក្រោមការហួងហែងក្រោមការថែរក្សាឲ្យឋិតថេរជារកាលជារៀងរហូតតទៅនឹងពុំបានឡើយនឹងភ្នែកនឹងទៀតសំបីលើកគ្នាមកស្រុកមកប្រទេសទៅច្បាំងជាមួយភ្នែកមួយនឹងសូមឲ្យភ្នែកនឹងឲ្យជារបស់អ្នកណាមួយឲ្យពិតប្រកបទៅជារបស់ព្រះរាជាអង្គណាមួយឲ្យពិតប្រកបទៅកុំឲ្យប្រែប្រួលកុំឲ្យវិនិច្ឆ័យដល់ធានប៉ុន្តែមិនអាចយកឈ្នះជាមួយនឹងសច្ចធម៌នឹងបានទេកំពុងតែតាំងនៅក៏សត្វលោកត្រេកអរថាយើងតាំងនៅមានភ្នែកល្អនឹងប៉ុន្តែបើភ្នែកនឹងត្រូវវិនិច្ឆ័យហើយអ្នកណាអ្នកណាក៏មិនអាចទៅរារាំងទៅហាមឃាត់នៅភ្នែកនឹងបានទេនេះជាកម្លាំងនៃសច្ចធម៌ដែលអត់មានបុគ្គលក្នុងលោកនឹងទៅបដិវត្តទៅធ្វើការទប់ទល់ទប់ស្កាត់ជាមួយនឹងសភាពមិនទៀងរបស់ភ្នែកបានឡើយភ្នែកនឹងនៅក្នុងអតិតបរិយាយសោតអង្គសម្ដែងភ្នែកនឹងជារបស់ក្តៅចក្ខុអតិតតាំងហ្នឹងណាភ្នែកជារបស់ក្តៅក្តៅដោយភ្លើងរាគៈ
ដោយភ្លើងទោសៈដោយភ្លើងមោហៈក្តៅដោយជាតិដោយជារាដោយព្យាធិដោយមរណៈភ្នែកមួយហ្នឹងណាទេដូច្នេះដើម្បីចូលទៅដល់ធម្មានុបស្សនាសតិប្បដ្ឋាននៅក្នុងអាយតនៈបពៈគឺកណ្ដាគុណចាស់ញាតិញោមត្រូវតែស្ដាប់អំពីបញ្ហាភ្នែកនឹងមួយសិនយើងសិក្សានឹងមិនមែនសិក្សាប្រញាប់ទៅធ្វើអីទេយើងសិក្សាដើម្បីបាននៅការបដិបត្តិហើយការបដិបត្តិអត់មានរើសទីកន្លែងកណ្ដាគុណចាស់ត្រូវបដិបត្តិក្នុងទីណាទៅធ្វើយ៉ាងណាទេបើមានឧបនិស្ស័យអង្គុយសមាធិឬក៏ចម្រើនចង្ក្រមអីក៏បានក្នុងអេរិយាបទធម្មតាហ្នឹងក៏បានឲ្យតែមានភ្នែកហ្នឹងមកជាអារម្មណ៍ណាឲ្យតែមានភ្នែកហ្នឹងមកជាអារម្មណ៍ហើយសតិបានរលឹកឃើញនៅសភាពមិនទៀងរបស់ភ្នែកជាទុករបស់ភ្នែកមិនមែនជារបស់ខ្លួនហ្នឹងឯងហ្នឹងឈ្មោះថាជាកិច្ចបដិបត្តិហើយទៀតអត់មានរឹសអេរិយាបទដេកដើរឈរអង្គុយពេលវេលាវេអាយុកាលរបស់អ្នកណានណីទេគឺថាឲ្យតែខណៈនៃការមានភ្នែកនោះមកជាអារម្មណ៍ហើយឃើញភ្នែកហ្នឹងមិនទៀងណាឃើញភ្នែកហ្នឹងមិនទៀងជាទុកគឺថាអាចរលាស់ចេញចាក់អំពីចក្ខុវិញ្ញាណជាចក្ខុលោកហ្នឹងគឺថាអាចចេញអំពីចក្ខុលោកបានតាមរយៈនៃការមិនប្រកាន់ភ្នែកណាមិនប្រកាន់ភ្នែកមិនហួងហែងនៅភ្នែកហ្នឹងដូច្នេះបើភ្នែកនឹងមិនមែនជារបស់យើងហើយអញ្ចឹងអ្វីដែលភ្នែកបានឃើញក៏មិនមែនជារបស់យើងដែរគឺជារឿងរបស់ភ្នែកហើយនឹងរូបប៉ុណ្ណោះអីណាបើភ្នែកនឹងចក្ខុវិញ្ញាណចក្ខុប្រសាទនឹងមិនមែនយើងទៅហើយអញ្ចឹងអ្វីដែលចក្ខុវិញ្ញាណនឹងបានដឹងគឺរូបទាំងឡាយទាំងពួងក៏មិនមែនជាយើងដែរពីព្រោះអានេះវាជាការដឹងរបស់ចក្ខុវិញ្ញាណទេតាជាកិច្ចរបស់ចក្ខុវិញ្ញាណដែលធ្វើទស្សនកិច្ចកិច្ចឃើញរូបនឹងហើយក៏ដឹងនៅរូបនឹងទៅអញ្ចឹងការដឹងនៅរូបនឹងជាទូនីតិរបស់ចក្ខុវិញ្ញាណវាមិនមែនជាទូនីតិរបស់យើងទេណាមិនមែនជាទូនីតិរបស់ខ្ញុំកដាមិនមែនជាទូនីតិរបស់កដាគុណចាស់គ្រប់ព្រះអង្គរបស់ញាតិញោមណាមួយទេប៉ុន្តែជាទូនីតិរបស់ភ្នែកដែលមានរូបនឹងមកជាអារម្មណ៍អញ្ចឹងរូបនឹងដែលប្រកាសនៅក្នុងភ្នែកនឹងរូបតូចរូបធំរូបល្អរូបសរូបខ្មៅរូបក្រោកក្រៀតរូបបដងអដាមរូបយ៉ាងណាយ៉ាងណាចិត្តឆ្ងាយបណ្ណាបណ្ណារូបនោះគ្រាន់តែជាស្រមោលដែលឆ្លោះចូលនៅក្នុងចក្ខុប្រសាទចក្ខុវិញ្ញាណបានដឹងប៉ុណ្ណោះហើយក៏រលត់ទៅរៀងខ្លួនតើមានស្អីជាយើងអញ្ចឹងបានន័យថាទាំងសងខាងទាំងអាយតនៈខាងក្នុងទាំងអាយតនៈខាងក្រៅគឺមិនមែនយើងទៅទាំងអស់ណាមិនជាយើងទៅទាំងអស់ទាំងក្នុងទាំងក្រៅទាំងចក្ខុវិញ្ញាណទាំងរូបអីណាចក្ខាយតនៈហើយនឹងរូបនឹងគឺមិនមែនកណ្ដាគុណចាស់មិនញាតញោមទេជាធម៌ជាការប្រព្រឹត្តទៅរបស់អីរបស់ធម៌របស់ចក្ខុនឹងក្នុងជីវិតរៀងរាល់ថ្ងៃនឹងដែលមានការកើតឡើងមានតែការឃើញរូបឃើញហើយឃើញទៀតឃើញហើយឃើញទៀតរៀងរាល់ថ្ងៃនឹងឃើញហើយរលត់ទៅឃើញហើយរលត់ទៅមានទៅបានតាំងនៅមកពីណារូបទាំងឡាយទាំងពួងនឹងអត់មានបានតាំងនៅទេហើយរបស់ទាំងអស់នឹងវាមិនអាចថានឹងនៅជាមួយគ្នាបានអស់កាលជានិច្ចទេ
ដូចជារូបរូបនេះព្រះអង្គសម្ដែងថាដូចជាត្រើយនាយចក្ខុវិញ្ញាណដូចជាត្រើយអាយណាចក្ខុវិញ្ញាណដូចជាត្រើយអាយរូបជាត្រើយនាយឃើញណាត្រើយអាយត្រើយនាយគឺបានន័យថាមួយនៅម្ខាងទន្លេម្ខាងស្ទឹងម្ខាងសមុទ្រម្នាក់វាមិនបាននៅជាមួយគ្នាទេមិនបាននៅជាមួយគ្នាទេព្រះអង្គសម្ដែងនៅក្នុងសង្យុត្តនិកាយសាលាយតនៈវៈគឺសម្ដែងអំពីអាយតនៈខាងក្នុងដូចជាត្រើយអាយអាយតនៈខាងក្រៅដូចជាត្រើយនាយគឺត្រើយម្ខាងទៀតឯណោះអញ្ចឹងបានសេចក្តីថាគឺរូបហើយនឹងចក្ខុវិញ្ញាណហ្នឹងវាមិនបានទៅនៅជាមួយគ្នាទេវាគ្រាន់តែពណ៌នៃរូបហ្នឹងឆ្លោះចូលទៅក្នុងចក្ខុប្រសាទហើយចក្ខុវិញ្ញាណអាស្រ័យចក្ខុប្រសាទហ្នឹងក៏ដឹងនៅពណ៌ហ្នឹងទៅតាមពិតរូបមែនតែននោះអារូបដូចថាជាមាសជាប្រាក់ជាលុយជាកាក់អីហ្នឹងនៅឯណោះទេវាមិនអាចយកលុយយកកាក់យកមាសយកពេជ្រយកដីយកអីហ្នឹងទៅចូលក្នុងភ្នែកឲ្យមិនកើតយើងឃើញឡានឃើញម៉ូតូឃើញយន្តហោះអីហ្នឹងវាមិនមែនយន្តហោះហ្នឹងមកហោះចូលក្នុងភ្នែកយើងភ្លុកនោះទេហ្នឹងគាត់តែជាពណ៌នៃយន្តហោះហ្នឹងពណ៌នៃរថយន្តហ្នឹងពណ៌នៃព្រៃឈើលេសមុទ្រអីទាំងអស់ហ្នឹងចូលក្នុងភ្នែកហ្នឹងទៅពណ៌របស់រូបទាំងអស់ហ្នឹងរូបទាំងអស់សត្វតែមានពណ៌តែណាអញ្ចឹងទៅណាពណ៌របស់រូបហ្នឹងវាចូលក្នុងចក្ខុប្រសាទហ្នឹងណាដូចជាកលេសទៅមើលផ្កាឈូកណាឃើញពណ៌របស់ផ្កាឈូកពណ៌របស់ផ្កាឈូកហ្នឹងឯងដែលមកប្រកាសក្នុងចក្ខុប្រសាទចូលក្នុងចក្ខុទ្វាពណ៌របស់ផ្កាឈូកហ្នឹងណាវាចូលក្នុងចក្ខុប្រសាទហើយចក្ខុវិញ្ញាណបានដឹងនៅពណ៌ហ្នឹងមិនមែនផ្កាឈូកហ្នឹងអណ្ដែតមកចូលក្នុងភ្នែកបានទេណាមិនមែនផ្កាឈូកណាវាទៅចូលក្នុងភ្នែកបានទេចូលមិនបានទេដូចជាភ្លើងអីអញ្ចឹងយើងឃើញភ្លើងឆេះវាមិនមែនភ្លើងហ្នឹងចូលក្នុងភ្នែកយើងទេបើសិនជាភ្លើងចូលភ្លើងហ្នឹងវាឆេះវាធ្វើការឆេះភ្នែកទាំងអស់ហើយឬក៏ភ្នែកយើងត្រូវភ្លើងឆេះសោះអស់ទៅហើយយើងឃើញភ្លើងញឹកដែរនោះអាហ្នឹងគ្រាន់តែជាពណ៌របស់អីពណ៌របស់ភ្លើងហ្នឹងចូលក្នុងចក្ខុប្រសាទហ្នឹងតែភ្លើងមែនតើនៅឯណាភ្លើងមែនតើនៅខាងមុខឯណោះចម្ងាយ1ម៉ែត្រ2ម៉ែត្រពីចម្ងាយឆ្ងាយចិត្តអីចឹងទៅភ្លើងមែនតើដែលលក្ខណៈក្តៅណាភ្លើងដែលមានលក្ខណៈក្តៅឬក៏ត្រជាក់នឹងឯងណាវានៅឆ្ងាយវាមិនមែននៅក្នុងភ្នែកនឹងទេភ្នែកនឹងគ្រាន់តែទទួលស្គាល់នៅពណ៌របស់ភ្លើងនឹងមកប្រកាសក្នុងចក្ខុប្រសាទនឹងហើយភ្លើងមែនតើនៅឯណោះទេវាមិនមែនភ្លើងនឹងមកចូលក្នុងភ្នែកបានទេភ្លើងហ្នឹងវាមិនអាចមកហោះមកសធោសធើហ្នឹងចូលក្នុងចក្ខុប្រសាទបានទេអញ្ចឹងចក្ខុវិញ្ញាណគ្រាន់តែដឹងនៅពណ៌របស់
ភ្លើងនឹងណាពណ៌របស់ភ្លើងនឹងណាអញ្ចឹងទាំងពីរហ្នឹងគឺវាមិនបាននៅអាស្រ័យគ្នាចក្ខុប្រសាទនឹងនៅជាមួយនឹងភ្លើងអីនោះទេវាគ្រាន់តែពណ៌របស់ចក្ខពណ៌របស់ភ្លើងនឹងឯងណានេះជាសេចក្តីមួយដែលចង់ឲ្យញាតិញោមកណ្ដាគុណចាស់នឹងស្វែងយល់អំពីភ្នែកហើយនឹងរូបដែលដតីពីគ្នាមួយត្រៃអាយមួយត្រៃនាយទេមិនបាននៅអាស្រ័យជាមួយគ្នានោះឡើយណាមិនច្រឡោកច្រឡំគ្នាទេណាដូចជាកញ្ចក់ដែលឆ្លោះរូបអញ្ចឹងមិនមែនរូបមែនតែនឹងទៅនៅក្នុងកញ្ចក់ប្រងព្រាតណាដាក់កញ្ចក់ទៅនឹងទៅមានរបស់ល្អរបស់មិនល្អនៅខាងមុខកញ្ចក់នឹងវាឆ្លោះចាំងចូលក្នុងកញ្ចក់នឹងអញ្ចឹងក្នុងកញ្ចក់នឹងវាមានរបស់នឹងមែននៅអត់ទេណោះអត់មានទេវាគ្រាន់តែជាពណ៌ដែលចូលទៅក្នុងកញ្ចក់នឹងតែប៉ុណ្ណោះរបស់ពិតគឺអត់មាននៅក្នុងកញ្ចក់នឹងទេវាគ្រាន់តែជាពណ៌ទេណាគ្រាន់តែជាពណ៌ដូចជារូបនៅក្នុងទូរទស្សន៍អីអញ្ចឹងណារូបមនុស្សប្រុសស្រីទាំងឡាយទាំងពួងក្នុងទូរទស្សន៍នឹងវាគ្រាន់តែជាពណ៌របស់មនុស្សដែលនៅក្នុងស្ថានីយ៍នោះទេពណ៌របស់មនុស្សនឹងទេពណ៌របស់រូបនឹងទៅនោះមែនតើអត់ចូលក្នុងទូរទស្សន៍បានទេចូលខ្សែភ្លើងឆក់ស្លាប់ហើយចូលមិនបានទេគ្រាន់តែជាពណ៌សម៉ោលទេសម៉ោលនឹងហើយយើងឃើញទៅក៏ឲ្យតម្លៃថាអូអ្នកនេះអ្នកនោះក្នុងទូរទស្សន៍ណាក្នុងវីដេអូនឹងក៏ឃើញអូមានមនុស្សប្រុសមនុស្សស្រីលោកតាលោកយាយអ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់អីនឹងនៅក្នុងទូរទស្សន៍ដែលយើងឲ្យតម្លៃទៅតាមរយៈនៃការគិតណាយើងច្អល់ថាអូអ្នកនោះអញ្ចេះអ្នកនោះអញ្ចោះនៅក្នុងទូរទស្សន៍ហ្នឹងឃើញណាអ្នកនេះស្អាតនោះមិនស្អាតអីអញ្ចឹងទៅនៅក្នុងទូរទស្សន៍ហ្នឹងអាហ្នឹងចិត្តហ្នឹងដែលឲ្យតម្លៃក្នុងការគិតមកក្រោយទៀតតាមពិតរូបហ្នឹងមានក្រមានល្អមានអាក្រក់អីពីណារូបហ្នឹងគឺជារូបហ្នឹងឯងជាពណ៌ហ្នឹងនៅក្នុងទូរទស្សន៍ហ្នឹងតែយើងឲ្យតម្លៃទៅថាអ្នកនេះយ៉ាងនេះអ្នកនោះយ៉ាងនោះតាមដែលយើងឃើញធ្លាប់ស្គាល់ធ្លាប់អីចឹងទៅតែតាមពិតកំពុងតែវាតម្លៃទៅលើរូបដែលជាធាតុមិនដឹងមួយណាកំពុងតែវាតម្លៃទៅលើរូបដែលជាធាតុមិនដឹងមួយសំគាល់ថាជាសត្វជាបុគ្គលនេះឯងដែលថាជាអារម្មណ៍របស់សកាយតធិសកាយតធិហ្នឹងយករូបហ្នឹងមកជាអារម្មណ៍ហើយក៏សំគាល់ថាជាសត្វជាបុគ្គលនឹងដែលថាទិដ្ឋិនឹងយល់ខុសណាតាមពិតរូបនឹងគឺជារូបនឹងជាពណ៌នឹងហើយសម្គាល់នៅពណ៌នឹងជាសត្វជាបុគ្គលដូចជាមើលក្នុងខណៈនៃការឃើញរូបកណាគុណចាស់ញាតិញោមឃើញខ្ញុំកណាក្តីខ្ញុំណាឃើញគុណចាស់ក្តីឃើញញាតិញោមទាំងអស់គ្នាក្តីគ្រាន់តែមកឃើញនឹងតែអត់សតិឃើញគឺថាឃើញគុណចាស់ឃើញញាតិញោមឃើញញោមបាសកបាសិកាឃើញអញ្ចឹងតែម្ដងវានៅក្នុងអដ្ឋកេអដ្ឋមโนទ្វារវិថីចិត្តហ្នឹងវិថីចិត្តគិតឲ្យតម្លៃទៅលើរូបដែលបានឃើញតាមរយៈនៃចក្ខុវិញ្ញាណហ្នឹងឯងណាអត់មានបានឃើញថាហ្នឹងត្រឹមតែជារូបអីនោះណាមានបានឃើញអីវាឃើញទៅជាសត្វជាបុគ្គលបាត់ទៅហើយណាជាសត្វជាបុគ្គលជាមនុស្សតែគូឲ្យស្អប់គូឲ្យស្រឡាញ់អីផ្សេងផ្សេងអញ្ចឹងទៅអត់មានបានឃើញជាធាតជារូបធាតជាវណ្ណៈរូបគឺពណ៌នោះឯណាវាលើសពីពណ៌នឹងទៅទៀតទៅជាសត្វទៅជាបុគ្គលឃើញណា
ប៉ុន្តែសត្វបកុលដែលសន្តមត់បានដោយសារអីដោយសាររូបារម្មណ៍នឹងឯងដែលនាំគ្នាសន្តមត់រូបនេះអញ្ចេះរូបនេះអញ្ចេះឲ្យតម្លៃទៅលើរូបនឹងរូបនឹងទាំងអស់ហ្នឹងអញ្ចឹងទៅដោយសារតែមានរូបបរមត្តនឹងឯងក៏សន្តមត់ថាជាសត្វជាបកុលហ្នឹងគឺជាការសន្តមត់មួយតែប៉ុណ្ណោះឃើញណាជាការសន្តមត់ទៅលើរូបនឹងណាសន្តមត់ហៅហើយក៏ឧបាទានទៅជាប់នៅក្នុងការសន្តមត់ហ្នឹងថាមានសត្វមានបុគ្គលមែនមែនទៅតាមពិតអត់មានទេទៀតអត់មានទេអត់មានទេគឺត្រឹមតែជារូបប៉ុណ្ណោះហើយសតិថ្នាក់សតិប្បដ្ឋានហ្នឹងណាគឺអាចដើម្បីនឹងកំណត់ដឹងនៅរូបទាំងអស់ហ្នឹងត្រឹមតែជារូបបានហេតុអីបានកំណត់បានថាដោយសារតែកម្លាំងឧបនិស្ស័យរបស់សតិនឹងគ្រប់គ្រាន់ណាឧបនិស្ស័យរបស់សតិគ្រប់គ្រាន់គឺអាចកំណត់ដឹងបានទៀតឃើញថារូបទេណារូបបារម្ភទេមានសត្វមានបុគ្គលមកពីណាគឺរូបបារម្ភអ្វីដែលបានឃើញនឹងមានស្អីលើសពីរូបអត់មានលើសពីរូបទេអ្វីដែលបានឃើញនឹងយើងទេអ្នកឲ្យតម្លៃថារូបនឹងយ៉ាងនេះរូបនឹងយ៉ាងនោះគឺជាការគិតមួយទៀតបន្ថែមពីលើការឃើញនឹងជាការគិតទៅនៅក្នុងមโนទ្វារវិថីចិត្តនឹងគិតឲ្យស៊ីជម្រៅទៅណាវាតម្លៃឲ្យពីការឃើញនឹងទៅទៀតទៅតាមពិតជីវិតប្រចាំថ្ងៃដែលមានការឃើញរូបនឹងវាអត់មានលើសពីការដឹងនៅរូបារម្មណ៍ទេក្នុងឋានៈនៃចក្ខុវិញ្ញាណដែលកើតឡើងមានរូបមកជាអារម្មណ៍ក្នុងខណៈនៃការមានរូបមកជាអារម្មណ៍គឺថាអត់មានសត្វអត់មានបុគ្គលអត់មានស្អីទាំងអស់ក្នុងពេលនោះគឺថាមានបរមត្តធម៌សុទ្ធសុទ្ធមកជាអារម្មណ៍ទៀតដូចជាឥឡូវសំឡេងសត្វសណ្ដក់ឆ្កែហ្នឹងវាខំគ្នាឆ្លុះគ្នាវាចេញសំឡេងអញ្ចឹងគាត់ទៅលឺសំឡេងភ្លាមមកគឺថាយើងឲ្យតម្លៃជាសំឡេងសត្វឆ្កែបាត់ហើយមានសត្វនឹងមកជាអារម្មណ៍ឃើញទេតើក្នុងខណៈនឹងលឺនឹងមានសតិកើតឡើងទេក្នុងខណៈនឹងដែលមានសត្វនឹងមកជាអារម្មណ៍ទៅហើយតើមានសតិប្បដ្ឋានកើតឡើងទេមានដែរឬក៏អត់ណាអត់មានទេពីព្រោះវាមានសត្វនឹងមកជាអារម្មណ៍ទៅហើយនឹងឯងប៉ុន្តែក្នុងខណៈនៃការលឺសំឡេងនឹងសតិកើតឡើងសំឡេងទាំងអស់ហ្នឹងអត់មានជាសត្វទេទៀតគឺគ្រាន់តែជាសំឡេងប៉ុណ្ណោះណាដែលកើតឡើងកងរំពងដោយឧតុណាដោយឧតុជាសមុដ្ឋានឬក៏មានកម្មអីជាសមុដ្ឋានអីខ្លះទៀតអញ្ចឹងក៏មានដែរណាប៉ះទង្គិចគ្នារវាងថ្មិញមាត់អណ្ដាតក្អូមមាត់អីចឹងទៅជាធាតុដីនឹងដីខ្យល់ចូលទៅក៏ចេញជាសំឡេងអញ្ចឹងទៅសំឡេងហ្នឹងអត់មែនជាសត្វទេហើយក៏រលត់បាត់ទៅសំឡេងហ្នឹងណាដូចគ្នាជាមួយនឹងរូបហ្នឹងអញ្ចឹងដែរគ្រាន់តែជាពណ៌ប៉ុណ្ណោះដែលកើតឡើងប្រកបនៅក្នុងភ្នែកប៉ុន្តែដោយការវាយតម្លៃហ្នឹងវាដាក់តម្លៃហ្នឹងទៅខ្លាំងពេកក៏សង្កល់ថានេះជាពណ៌ដែលយើងស្រឡាញ់នេះជាពណ៌ដែលយើងមិនសូវស្រឡាញ់មិនសូវពេញចិត្តតែតាមពិតគឺយើងកំពុងតែចាញ់បោកទៅលើពណ៌ហ្នឹងឯងណាចាញ់បោកពណ៌ណាដោយសង្កល់ថាពណ៌ហ្នឹងជាសត្វជាបុគ្គលមែន
ដូចជាសត្វដែលចាញ់បោកពណ៌ដូចជាសត្វស្អីខ្លះញាតិញោមសត្វចង្រិតណាសត្វចង្រិតសត្វអីហ្នឹងតាមផ្លូវពីសៀមរាបទៅមន្ទីរមានជ័យទៅកំពង់ធំអីហ្នឹងខែប្រាំងសម្បូរយប់ឡើងគេដាក់អំពូលពណ៌ស្វាយប្រងព្រាតតាមផ្លូវមើលទៅដូចទីក្រុងអញ្ចឹងណាពេញតែបឹងស្រែជាទីក្រុងរបស់ចង្រិតណាទីក្រុងចង្រិតពេញបឹងស្រែហើយសត្វចង្រិតហ្នឹងវាចាញ់បោកពណ៌ហ្នឹងចាញ់បោកពណ៌ហ្នឹងចាប់ដើមនាំកូននាំចៅនាំមិត្តភ័ក្តិនាំបងប្អូនថាយើងទៅមើលភ្លើងពណ៌ឃើញណាទៅមើលភ្លើងពណ៌ទៅដល់ហ្នឹងមានទៅបានមើលអីប្រមាណសបាយនឹងពណ៌ហ្នឹងមកផ្លែតធ្លាក់ចូលទឹកខ្លាញ់ភ្លាមទៅក៏ហើលែងរួចគេស្រង់យកទៅថ្លឹងលក់ទៅហ្នឹងឯងហ្នឹងគឺវាចាញ់បោកភ្លើងពណ៌ហ្នឹងឯងឃើញណាចាញ់បោកភ្លើងពណ៌ហ្នឹងយើងក៏សើចសត្វចង្រិតថាអូចង្រិតណោះគេគាត់ដាក់ពណ៌ប៉ុណ្ណឹងថាចាញ់បោកពណ៌ដែរបើយើងអត់ចាញ់បោកទេណាហ្នឹងយើងជាយើងថាយើងមិនចាញ់បោកពណ៌ហ្នឹងទេយើងមិនចាញ់បោកពណ៌អំពូលម៉ែតរបស់ភ្លើងចង្រិតហ្នឹងមែនប៉ុន្តែយើងចាញ់បោកពណ៌ផ្សេងផ្សេងទៀតមែនទេញាតិញោមច្រើនជាងពណ៌របស់ចង្រិតនឹងទៅទៀតដែលយើងកំពុងតែចាញ់បោកយ៉ាងខ្លាំងបំផុតណាយើងកំពុងតែចាញ់បោកដូច្នេះយើងនឹងចង្រិតនឹងវាអត់សូវខុសគ្នាมันជាខុសគ្នាប្រមាណទេគាត់ថាចង្រិតវាចាញ់បោកពណ៌របស់ចង្រិតនឹងពណ៌ដែលវាចូលចិត្តនឹងតែមួយពណ៌នឹងទេដតីពីនឹងវាអត់ចាញ់បោកទេទៅយកពណ៌ស្អីស្អីផ្សេងផ្សេងវាមិនចូលចិត្តប៉ុន្តែមនុស្សយើងនេះពណ៌ដែលយើងចូលចិត្តប្រមាណពណ៌រាប់រយពណ៌ហ្នឹងឲ្យតែយើងស្រឡាញ់យើងពេញចិត្តយើងឲ្យតម្លៃទៅសក៏ត្រូវស្អែមក៏ត្រូវហ្នឹងឯងខៀវសង្កាត់អីមិនមិនក៏ត្រូវទាំងអស់ឲ្យតែយើងថាស្រឡាញ់យើងពេញចិត្តហ្នឹងឯងហើយដល់ពណ៌ណាដែលយើងមិនពេញចិត្តវាអត់មានលើសពីពណ៌សអត់មានលើសពីពណ៌ក្រហមពណ៌ខ្មៅពណ៌ខៀវហ្នឹងទេហើយពណ៌ដែលយើងស្រឡាញ់យើងពេញចិត្តក៏អត់មានលើសពីពណ៌ក្រហមពណ៌សពណ៌ខ្មៅហ្នឹងដែរលើសពីហ្នឹងទេញាតិញោមអត់មានលើសគឺថាពណ៌ទាំងអស់ហ្នឹងដែលយើងស្រឡាញ់យើងពេញចិត្តពណ៌ទាំងអស់ហ្នឹងដែលយើងមិនពេញចិត្តដែរយើងស្រឡាញ់ផងស្អប់ផងអីផងនៅលើពណ៌ទាំងអស់ហ្នឹងដល់ចម្រោះចូលគ្នាទៅជាការតុបតែងរៀបចំរបស់អភិសង្ខាទៀតធ្វើឲ្យមានការចូលចិត្តណាបង្កើតនៅការចូលចិត្តឬក៏ធ្វើឲ្យស្អប់មនុស្សហ្នឹងពណ៌អញ្ចេះយើងអត់ចូលចិត្តណាពណ៌រៀងអញ្ចេះយើងចូលចិត្តអធិស្ស្រ័យរបស់យើងចូលចិត្តអញ្ចឹងឃើញណាឲ្យតម្លៃទៅលើពណ៌ហ្នឹងមកអំពីឃើញពណ៌ហ្នឹងថាជាសត្វណាឃើញពណ៌ហ្នឹងថាជាបុគ្គលថាជាមនុស្សថាជាអ្នកមានថាជាអ្នកក្រថាជាប្រុសថាជាស្រីយើងឲ្យតម្លៃទៅលើពណ៌ហ្នឹងម្ល៉េះហើយត្រូវលងលិចទៅនៅក្នុងពណ៌ហ្នឹងណាក្រតែមកស្វែងរកពណ៌ណាស្វែងរកពណ៌ត្រូវហត់ត្រូវនឿយសម្បើមណាតែពណ៌ហ្នឹងជាបរមត្ថធម៌សុទ្ធសុទ្ធយើងជាប់ជំពាក់នឹងពណ៌ហ្នឹងពណ៌របស់រូបហ្នឹងมันអាចទៅព្រះនិព្វានបានណាទៀតมันអាចទៅព្រះនិព្វានបានគឺដោយសារជាប់ជំពាក់នឹងពណ៌ហ្នឹងទេណាมันតន់លើកសំឡេងអីហ្នឹងមកនិយាយឡើយទេប៉ុន្តែចង់លើកតែពីពណ៌ហ្នឹងមួយសិនទេចុះថាក្រន់តែរក្សាសិលមិនជាប់ធ្វើទានមិនកើតសមាធិចិត្តមិននឹងវិបស្សនាអត់មានសតិអីហ្នឹងអត់អាចមានស្ទេរឿងចោចំពាក់នឹងពណ៌នឹងឯងហើយទៅព្រះនិព្វានមិនដាល់ទេទៅអត់ដាល់ទេរឿងរវីរវល់ខ្វាយខ្វល់ជាមួយពណ៌នឹងឯង
ហើយថាពណ៌ហ្នឹងវាផ្ដល់សារៈប្រយោជន៍អីឲ្យយើងវាអត់មានបានផ្ដល់ឲ្យយើងដូចជាពណ៌របស់សត្វចង្រិតដែលវាឃើញហើយវាត្រូវជាប់ជំពាក់ហ្នឹងទីបំផុតត្រូវវិនាសខ្លួនឯងអាស្រ័យជាប់ជំពាក់នឹងពណ៌ហ្នឹងហ្នឹងណាសត្វលោកទាំងអស់ត្រូវជាប់អន្តៈរបស់ពណ៌ហ្នឹងឯងពណ៌ហ្នឹងគឺជាពណ៌របស់មីទៀតជាមីណាហ្នឹងណាជាពណ៌របស់មីដែលមីហ្នឹងគេរៀនតាក់ទៅគឺថាសត្វលោកទាំងអស់ត្រូវឃើញពណ៌ហ្នឹងចូលចិត្តក៏ជាប់មិនចូលចិត្តស្អប់ក៏ជាប់តាក់ហ្នឹងទៀតពណ៌មួយហ្នឹងពណ៌ស្អីក៏ได้ចូលចិត្តពណ៌ហ្នឹងស្រឡាញ់ពណ៌ហ្នឹងក៏ជាប់អន្តៈស្អប់ពណ៌ហ្នឹងណាស្អប់ក៏ជាប់ដែរអញ្ចឹងធ្វើម៉េចបានរួចមិនស្អប់មិនស្រឡាញ់កំណត់ឃើញពណ៌ហ្នឹងដែលសូនចាក់សัตว์បកុលទូខ្លួនគឺក្រន់តែជាពណ៌អាហ្នឹងទើបស្គាល់អន្តៈនឹងច្បាស់អត់យកកលោអន្តៈនឹងទេណាអញ្ចឹងស្គាល់អន្តៈនឹងច្បាស់ថាហ្នឹងវាជាអន្តៈរបស់មីព្រះអង្គសម្ដែងបញ្ចកាមគុណណាគឺជាអន្តៈរបស់មីមីហ្នឹងគេរៀនអន្តៈបានល្អណាស់មានរូបដែលជាពណ៌ហ្នឹងមានសំឡេងមានក្លិនមានរសមានផោតពៈរីអន្តៈកលាធំកលាល្អិតអីហ្នឹងគឺថាចាំចាប់អ្នកណាដែលចូលចិត្តពណ៌ចូលចិត្តសំឡេងចូលចិត្តក្លិនរសផោតពៈហ្នឹងឯងគឺថាត្រូវតែនៅក្នុងវិលវត្តសង្សារហ្នឹងឯងឃើញទេត្រូវនៅក្នុងវិលវត្តសង្សារហ្នឹងមិនអាចទៅណាបានទេត្រូវនៅហ្នឹងហើយត្រូវគ្រោះថ្នាក់ត្រូវសាងកម្មពីវរាត្រូវស្អីស្អីច្រើនណាស្រ័យចូលចម្ពាក់ជាមួយពណ៌នឹងឯងហើយអត់មានត្រូវបានស្អីពីពណ៌ទេណាមានបានស្អីពីពណ៌កាលណាគុណចាស់ញាតិញោមមើលយើងឃើញពណ៌អីក៏ដោយភ្នែកដែលបានឃើញពណ៌ណាក៏ដោយមិនថាពណ៌ខៀវលឿងក្រហមសខ្មៅហងស្បាតពណ៌ផ្លេកឬក៏ពណ៌ណាណាទាំងអស់តើសួរថាឃើញពណ៌ទាំងអស់នឹងទីបំផុតមានសល់ស្អីពីការឃើញពណ៌ហ្នឹងទេមានសល់ស្អីទេញាតិញោមអត់ត្រូវបានសល់អ្វីពីការឃើញពណ៌ទាំងអស់ហ្នឹងទេណាពណ៌ដែលយើងសន្មតថាជាសត្វជាបុគ្គលហ្នឹងណាតែយើងអត់មានត្រូវបានសល់អ្វីពីការឃើញពណ៌ទេតទេចុងក្រោយគឺតទេណាតទេអត់មានបានសល់អ្វីពីការឃើញពណ៌ហ្នឹងទេពណ៌ហ្នឹងក៏រលត់ពណ៌ទៀងឬក៏មិនទៀងពណ៌ទាំងអស់ហ្នឹងទៀងទេអត់ទៀងទេមានការប្រែប្រួលទ្រាំនៅមិនបានពណ៌សប្រែទៅជាខ្មៅខ្មៅទៅជាសហ្នឹងហើយស្បែកធ្លាប់តែសទៅជាខ្មៅសក់ខ្មៅទៅជាសក់សឃើញទេខ្លះប្រែមកពីសទៅខ្មៅខ្លះពីខ្មៅទៅសឃើញទេហ្នឹងហើយប្រែប្រួលជារៀងរហូតពណ៌ហ្នឹងមានទៅបានថាំងនៅស្អីគ្រាន់តែពណ៌របស់សក់ហ្នឹងមួយមុខហ្នឹងឃើញទេពណ៌ខ្មៅសោះហ្នឹងណាវាទៅជាពណ៌សវិញដែរណាស្បែកសស្អាតទៅជាស្បែកនឹងសកមខ្មៅអស់ទៅណាវាទៅអញ្ចឹងណានឹងរឿងពណ៌ហ្នឹងវាមិនអាចតាំងនៅវាមិនអាចឋិតនៅបានទេអ្នកណាចូលទៅប្រកាន់ពណ៌ថាពណ៌ហ្នឹងជាខ្លួនគឺឈ្មោះថាចាញ់បោកអន្តៈរបស់មីដូចសត្វមមេកដូចសត្វចង្រិតដែលចាញ់បោកពណ៌នឹងអញ្ចឹងយើងចេះតែសើចទៅសត្វឲ្យសត្វមិនក៏ល្ងងម្លេះ
តែយើងនៅក្នុងវាលវត្តសង្សារហ្នឹងមិនមែនល្ងង់ប្រហែលចង្រិតហ្នឹងទេល្ងង់ជាងហ្នឹងឆ្ងាយណាស់ណាងង់ជាងហ្នឹងឆ្ងាយណាស់ស្លាប់រាប់រយពាន់ជាតិមិនមែនស្លាប់ម្ដងដោយចង្រិតប៉ុណ្្នឹងទេណាស្លាប់មែនតើដោយសាររឿងប្រាថ្នាពណ៌ជាប់ចម្ពាក់នឹងពណ៌ហ្នឹងតែពេលដែលជាប់ចម្ពាក់នឹងពណ៌ភាគច្រើនយើងវាមិនមែនថាជាប់ចម្ពាក់នឹងពណ៌អីនោះណាជួនកាលយើងថាសាទដែលមើលឃើញថាល្អថាស្អាតហ្នឹងយើងថាជាបរិសជាស្ត្រីអីចឹងទៅណាហ្នឹងយើងសង្កល់ថាជាសាទម្ល៉េះហើយត្រូវតែជាប់ចម្ពាក់អញ្ចឹងទៅមកពីឲ្យតម្លៃពណ៌ហ្នឹងមិនមែនត្រឹមតែមកពណ៌ខៀវពណ៌ក្រហមពណ៌លឿងពណ៌សដែលជាវណ្ណៈរូបដែលជារូបបរមត្ថប៉ុណ្ណឹងទេយើងថាពណ៌ហ្នឹងជាសាទជាបុគ្គលម្ល៉េះហើយតើកាលណាជាសាទជាបុគ្គលវាជាអារម្មណ៍របស់ឧបាទានហើយទៀតគាត់ណាជាអារម្មណ៍របស់ឧបាទានណាពណ៌ហ្នឹងយើងគិតថាហ្នឹងជាសាទជាបុគ្គលទៅហើយប៉ុន្តែបើត្រឹមតែមកពណ៌គឺថាអត់មានស្អីលើសពីហ្នឹងអត់អាចទៅជាសាទជាបុគ្គលអីបានទេវាត្រឹមតែមកពណ៌ហ្នឹងប៉ុណ្ណឹងទៅណាមើលដូចជាការជាប់ចម្ពាក់ក្នុងរូបបរោះរូបស្ត្រីព្រះអង្គសំដែងនៅក្នុងអង្គុត្រនិកាយនិងនាលវិខោទាំងឡាយកថាគតមិនអើឃើញរូបណាមួយដែលថាបរោះបានឃើញហើយជាប់ចម្ពាក់ហើយតាំងនៅដូចជារូបមេតក្រៀមទេដូចជាសំឡេងដូចជាក្លិនដូចជារសដូចជាផោថាពៈរបស់មេតក្រៀមទេកថាគតមិនបានឃើញនៅរបស់ណាមួយដែលមេតក្រៀមបានឃើញហើយជាប់ចម្ពាក់ក្នុងភ្នែកក្នុងត្រចៀកក្នុងច្រមុះក្នុងដាក់ក្នុងកាយក្នុងចិត្តហ្នឹងហើយដូចជារូបបរោះសំឡេងក្លិនរសផោថាពៈរបស់បរោះហ្នឹងទេឃើញទេអាហ្នឹងមកពីការឲ្យតម្លៃថាជាស្រីថាជាប្រុសហ្នឹងឯងដែលទៅជាអារម្មណ៍របស់ឧបាទានឲ្យតម្លៃទៅអញ្ចឹងណាហើយជាប់ចម្ពាក់ទៅណាដូចជាព្រះតបោះអរថតបោះអីនឹងដែលជាប់ចម្ពាក់នឹងព្រនាងមុទុលក្ខិណាអីនោះជាប់ចម្ពាក់នឹងដាច់ឈៀនណានៃលាក់ពីលើមេឃមកគាត់តែឃើញមុទុលក្ខិណាលាកពាក់មិនសូវស្រួលប៉ុណ្ណឹងដាច់ឈៀនដាច់អីដូចជាផ្កាត្រាចលាក់ពីលើមកអញ្ចឹងទៅអាស្រ័យវិសភាគេរំឲ្យតម្លៃទៅលើពណ៌នឹងឯងឲ្យតម្លៃយកតែមែនតែនទៅណាតម្លៃទៅលើពណ៌នឹងគូឲ្យស្រឡាញ់គូឲ្យចោះចម្ពាក់គូឲ្យចង់បានដល់ទៅបរិជាប្រទានឲ្យអក្យមហេសីរបស់ខ្លួនរបស់ដាច់ឈានហើយក៏សុំនាងមុទុលក្ខណានឹងយកទៅរស់នៅជាមួយកាលពីមិនតាន់បានមុទុលក្ខណាតបអត់មានត្រូវការអីទេសន្តោសក្រៃលែងមួយថ្ងៃឆាន់មួយពេលអីចឹងទៅហើយអត់មានកិច្ចការងាររវល់អីច្រើនទេដល់ទៅថានឹងត្រូវបានមុទុលក្ខិណាមកជាភរិយាបានតែមួយនឹងមកខ្វះរອບសែនហ្មងខ្វះនោះខ្វះខ្វះនេះខ្វះអានោះខ្វះមហាសែនខ្វះហ្នឹងខ្វះសពខ្វះគ្រប់ដែលជាសម្ភារៈរបស់ក្រហមប្រើប្រាស់នឹងឯងខ្វះមែនទែនបានតែពណ៌នឹងមកមួយណាទៅខ្វះរອບរយរອບពាន់រອບម៉ឺនរອບសែនខ្វះមិនចេះគ្រប់អន្តរមុទុលក្ខិណាហ្នឹងវាជាគ្រឿងខ្វះយកមកហ្មងដាក់មកមេចង្រៃចូលមកគឺថាខ្វះអញ្ចឹងតែម្ដងត្រូវតែធ្វើឲ្យខ្វះយកពណ៌ហ្នឹងចូលទៅទីបំផុតមុទុលក្ខិណាដាស់តឿនព្រះបរមពោធិសត្វហ្នឹងញាតិញោមកណ្ដាគុណចាស់ក៏ធ្លាប់បានស្ដាប់ប្រវត្តិរឿងរ៉ាវហ្នឹងទៀតដាស់តឿនលោកម្ចាស់ភ្លេចខ្លួនឯងថាជាអ្នកបួសហើយពេលដែលរកផ្ទះដល់សំបានរកគ្រែរកអីត្រូវសម្រាប់
អីជាមួយគ្នារាត្រីសំដំណេកហ្នឹងយកដៃកាន់ស្មាថាលោកម្ចាស់ផ្លេចខ្លួនឯងថាជាតបោះហើយឬប៉ណ្ណឹងមកភ្ញាក់ដូចគេទះមកកភ្លៀងចឹងណាថាអូយើងជាតបោះទេមិនក៏យើងលងនៅក្នុងរូបនឹងខ្លាំងម្លេះចម្រើនឈានហោះវឹងបាត់ទៅណាដោយសារធ្លាប់បានឈានកន្លងមកហ្នឹងមិនលងលិចអីតទៅទៀតទេហ្នឹងអាស្រ័យការមិនសង្រួមនឹងផងហើយឲ្យតម្លៃទៅលើពណ៌នឹងផងទៀតជាប់ចម្ពាក់នៅក្នុងពណ៌នឹងហើយមិនមែនតែប៉ុណ្្នឹងនោះឯណាវិខោមានរឿងរ៉ាវក្នុងសាសនាមានប្រវត្តិរឿងរ៉ាវរបស់នាងសិរិមារឿងស្អីស្អីផ្សេងផ្សេងទៀតជាច្រើនណាដែលអាស្រ័យរូបនឹងឯងទៀតអាស្រ័យរូបនឹងណាស្រ័យរូបនឹងដូចជាវិជាដក1សម្ដែងអំពីព្រះបរមពោធិសត្វពីអតីតជាតិជាសម្លាញ់នៃព្រះរាជាព្រះរាជានឹងមានព្រះមេត្តាមានវ័យប្រមាណជា70ព្រះវស្សាហើយណាហើយព្រះរាជាក៏នៅវ័យកំឡោះហើយប្រោហិតនឹងជាព្រះបរមពោធិសត្វក៏វ័យកំឡោះដូចគ្នាអញ្ចឹងទៅហើយព្រះមេត្តានឹងស្រឡាញ់ប្រោហិតនឹងព្រះមេត្តានឹងក៏បីដាស្វាមីសោយទីបង្គត់ទៅណាស្រឡាញ់ព្រះបរមពោធិសត្វហើយខ្លួនឯងចាស់អាយុដល់70ហើយស្រឡាញ់ព្រះបរមពោធិសត្វវ័យកំឡោះអាយុ20អីអញ្ចឹងណានឹងគិតធ្វើម៉េចប្រាប់រាជបុត្ររបស់ខ្លួននឹងថាចង់បានខ្លាំងណាឬអត់បានមេត្តាច្បាស់ជាសោយទីបង្គត់ហើយណាព្រោះមាននិស័យជាមួយគ្នាណាមាននិស័យជាមួយគ្នាអញ្ចឹងទៅក៏កាលនោះព្រះរាជាហ្នឹងគឺតួអង្គព្រះអនន្តហ្នឹងឯងណាហើយព្រះមេត្តាហ្នឹងដែលមានបជន70ហ្នឹងគឺព្រះនាង7ទេប៉ុន្តែធ្លាប់មាននិស័យស្រឡាញ់ព្រះបរមពោធិសត្វអញ្ចឹងណាវ័យខុសគ្នាហើយគឺនៅតែស្រឡាញ់គ្នាអញ្ចឹងចង់បានខ្លាំងពេកស្គមរិញរៃប្រាប់ព្រះរាជបុត្រព្រះរាជបុត្រថាអញ្ចឹងមិនអីទេព្រះមេត្តាចង់បានចាំបុត្រនឹងជួយនឹងឯងឲ្យសម្លាញ់នឹងបានជាស្ដាច់ទៅបានស័កសមឡើងក្រងរាជឲ្យព្រះមេត្តានឹងជាអគ្គមហេសីទៅហើយរាជបុត្រនឹងធ្វើជាបរោហិតវិញសូមអង្វរសម្លាញ់សម្លាញ់ឯងយកព្រះមេត្តាខ្ញុំទៅព្រះមេត្តាខ្ញុំបើមិនបានសម្លាញ់គឺថាគាត់សោយទីបង្គត់ហើយនឹងឯងព្រះបរមពោធិសត្វអាស្រ័យសេចក្តីអាណិតណាព្រមរៀបអបិស័យជាមួយទេខ្លួនឯងវ័យកំឡោះអញ្ចឹងឲ្យទៅយកនារីដែលអាយុ70ណាព្រមយកហ្នឹងប៉ុន្តែយកហ្នឹងអត់យកមែនតើការគម្រប់ការគម្រប់កិច្ចហ្នឹងត្រូវសោយរីសម្បត្តិជាបរិជាអីចឹងដែរនិយាយតែឆ្ងល់ថាស្វាមីរៀបអបិស័យឲ្យມັນមកផ្ទុំជាមួយសោះវាអត់មានអារម្មណ៍ហ្នឹងអត់មានស៊ីអារម្មណ៍អីបន្តិចសោះហ្នឹងហើយអញ្ចឹងទៅវាអត់មានអារម្មណ៍អីវានាងពិបាកចិត្តមែនទែនថាបែបដំណងជាគិតថាយើងម្ចាស់ជ្រុលហើយមកទៅណាយើងចាស់ហើយធ្វើល្បិចមួយដើម្បីថាឲ្យព្រះបរមពោធិសត្វហ្នឹងទទួលស្គាល់ថាខ្លួនឯងហ្នឹងក៏ចាស់ដែរព្រះអង្គហ្នឹងក៏ចាស់ស័កសមនឹងយើងដែរឲ្យនាយខ្មាន់ប្រកេសាណាណាចេះតែកាត់សក់ថ្វាយព្រះរាជានោះឯងយកសក់របស់យើងសក់ស្កូវហ្នឹងណា
យកសក់ស្កៅយើងពេលណាដែលកាត់សក់ឲ្យព្រះរាជាអ្នកឯងយកសក់របស់យើងទៅដាក់ដៃរបស់អ្នកទៅប្រាំថានេះជាសក់របស់ព្រះអង្គព្រះអង្គចាស់ហើយឥឡូវហ្នឹងក៏នីខ្មាន់បកេសាហ្នឹងក៏ធ្វើតាមពនាងហ្នឹងហើយពនាងធ្វើអញ្ចឹងដើម្បីអីដើម្បីឲ្យស្វាមីហ្នឹងទទួលស្គាល់តែខ្លួនឯងចាស់កាលណាបើទទួលស្គាល់តែខ្លួនឯងចាស់វាសមនឹងយើងចាស់ដែរហ្នឹងវាចាស់វ័យសមគ្នាអញ្ចឹងកាត់ទៅនីខ្មាន់បកេសហ្នឹងក៏ហក់អូមហារាជសក់ស្កូវហើយព្រះបរមពោធិសត្វភ្ញាក់ហ្មងថានេះយើងសក់ស្កូវពីណាបើយើងទៅនឹងកំឡោះហ្នឹងយើងស្កូវហើយបើមិនជឿមើលទៅឃើញស្កូវមែនស្កូវរបស់ពនាងនោះទេណែបងពនាងដែលមានបជន70ហ្នឹងឯងហ្នឹងអាអញ្ចឹងទៅព្រះបរមពោធិសត្វថាងាប់ហ្នឹងមិនទាន់បានសោយរាជអីផងចាស់សក់ស្កូវបាត់ហើយអញ្ចឹងយើងអត់នៅគ្រប់គ្រងនេះសម្បត្តិទេយើងទៅបួសឥឡូវហ្នឹងហ្មងពនាងនោះអត់ទៀតអញ្ចឹងទៅទៀតណាហ្នឹងរឿងរ៉ាវហ្នឹងដែលជាប់ជំពាក់នឹងពណ៌ហ្នឹងណាហើយព្រះបរមពោធិសត្វអត់ជាប់ជំពាក់នឹងពណ៌ទេក្នុងជាតិហ្នឹងដូចជាមានថាដូចថាមានចិត្តដងអាដាមអត់ដូចកាលពីនៅជាតិរបស់ឯងក្រនបើណាហ្នឹងហើយក្រនបើក្នុងជាតិហ្នឹងគឺថាព្រះអង្គមានស្មារតីអត់ជាប់ជំពាក់នឹងពណ៌ហ្នឹងទេវាទៅជាឃើញពណ៌ហ្នឹងសង្វេកនឹងពណ៌ហ្នឹងវិញណាឃើញសក់ស្កូវឃើញអីហ្នឹងសង្វេកវិញតែសង្វេកវិញហើយអ្នកដែលអត់មានសេចក្តីសង្វេកហ្នឹងស្កូវមួយមួយហ្នឹងនៅតែគិតថាតែតែលបាយអាចខ្លាឡើយហ្នឹងគេទៅចឹងវិញមើលស្កូវតែមួយមួយឡើយមិនតាន់អស់ហើយណានោះគេនោះគេស្កូវម៉ៅស្កូវអស់ហើយលេងឲ្យគេនៅសុបាយកើតយើងតែវែងវែងទៅឃើញមួយហ្នឹងណែតែ1 2អីប៉ណ្ណឹងទៅវានៅតែវង្វេងទៀតណាស្កូវប៉ណ្ណឹងហើយហ្នឹងនៅតែគេថាខ្លួនឯងខនបាវទៀតណាហ្នឹងហើយហ្នឹងវាអត់មានសេចក្តីសង្វេងទេដូចជាប្របាទមគ្គទេវរាជអីចឹងឲ្យតែសោយរាជសម្បត្តិផ្ដាំកូនផ្ដាំចៅតតគ្នាថាបើសិនជាកូនឡើងសោយរាជសម្បត្តិវនីខ្មាន់ប្រកេះកាត់សក់អីថ្វាយឲ្យឃើញស្កូវកូនត្រូវតែសាងធ្នូព្រះជាគ្រប់ចំនួនត្រូវតែធ្វើអញ្ចឹងកូនត្រូវតែសាងភ្នួសអញ្ចឹងឲ្យតែឃើញសក់ស្កូវកូនត្រូវតែចេញទៅបុះហើយឲ្យរាជបុត្រសោយរាជបន្តទៀតទៅឲ្យតែបានឃើញស្កូវនឹងព្រះជាគ្រប់ចំនួនធ្វើអញ្ចឹងសម័យនោះហូតដល់មានព្រះជាមួយអង្គឃើញស្កូវហើយអត់ខ្វល់ទេនៅស្កូវទៅអញ្ចឹងសោយរាជទៀតហ្នឹងហើយហ្នឹងអញ្ចឹងបានធ្វើឲ្យធោះហ្នឹងធ្លាក់ចុះទៀតឃើញណាអញ្ចឹងអ្នកខ្លះអត់បានឃើញសេចក្តីសង្វេគទៅនៅក្នុងពណ៌ហ្នឹងសម្បល់ស្បែកសម្បល់សក់សម្បល់ថ្មិញសម្បល់ស្អីស្អីទាំងអស់ហ្នឹងវាប្រែប្រួលហើយហ្នឹងអត់មាននៅអនិច្ចសញ្ញាទុក្ខសញ្ញាអនត្តសញ្ញាអីចូលទៅទេវានៅតែគិតថាខ្លួនឯងនៅក្រនបើនៅឯងនៅឈ្មោះថាលងលិចនៅក្នុងពណ៌អត់បានឃើញពណ៌ហ្នឹងទៅជាអារម្មណ៍នៃអនិច្ចទុក្ខអនត្តាអត់បានឃើញពណ៌ហ្នឹងមានសភាពមិនទៀងជាតុកអីទេវាទៅជាឃើញពណ៌ហ្នឹងទៀងពណ៌ហ្នឹងអត់អីទេនៅនឹងថឹងអីចឹងទៅនេះឯងដែលសាងនៅគំនិតជាប់ជំពាក់សាងនៅគំនិតជាប់ជំពាក់កាន់តែខ្លាំងឡើងហ្នឹងអត់មានទីបញ្ចប់ដោយសារតែមិនបានពិចារណាទៅក្នុងពណ៌ហ្នឹងបានជាយើងត្រូវសិក្សានៅក្នុងអាយតនៈបពៈណាអាយតនៈបពៈក្នុងធម្មានុបស្សនាទៅឋានដើម្បីកម្ចាត់បងនៅរាគៈ
ទោសៈមោហៈទៅនៅក្នុងពណ៌នឹងខណៈនៃការស្ដាប់របស់កណាគុណចាទេណាគឺអាចកំចាត់បង់នៅរាគៈទោសៈមោហៈបានមួយខណៈមួយខណៈមិនខានទេហើយការដែលបានកំចាត់បង់នៅរាគៈទោសៈមោហៈមួយខណៈមួយខណៈនឹងធំធេងឧត្តមឧត្តមទេមានជាឧបនិស័យសម្បើមណាស់សម្រាប់តទៅក្នុងអនាគតនឹងគឺថាអាចធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានអាស្រ័យមហាកុសលស្ថិតប្រឋាននឹងឯងដែលជាបច្ច័យកាន់តែច្រើនឡើងច្រើនឡើងរហូតទទួលបាននៅសម្បត្តិពលគឺព្រះនិព្វានដែលមានអរិយមគ្គកើតឡើងមានព្រះនិព្វានមកជាអារម្មណ៍ហើយក៏មិនជាប់ជំពាក់ទៅនៅក្នុងពោទាំងឡាយទាំងពួងសំឡេងទាំងឡាយទាំងពួងរហូតដល់ធម៌ទាំងឡាយទាំងពួងនឹងថាជាខ្លួនទេព្រោះបានឃើញនៅអវ័យទាំងអស់អាយតនៈខាងក្នុងនិងខាងក្រៅគឺសូន្យចៈរបស់យើងសូន្យចៈតួខ្លួនយើងអត់មានខ្លួនយើងនៅក្នុងរបស់ទាំងអស់នឹងឡើយទេថ្ងៃនេះយើងសិក្សាប្រមាណប៉ុណ្្នឹងទេណាសូមអនុមោទនា